ឥឡូវនេះប្រតិបត្តិការរករោគឧធម្មពេកជ្ជៈដែលបាត់នៅស្រុកវាលវែងខេត្តពោធិ៍សាត់ហ្នឹងតាំងពីថ្ងៃ12ដល់ថ្ងៃ18ហ្នឹងវាជិតមួយអាទិត្យហើយ9ថ្ងៃ19ហ្នឹងមួយអាទិត្យអញ្ចឹងវាចូលមួយសប្តាហ៍ហើយហើយដំណឹងនៃការរករោគនេះក៏មិនត្រូវបានក៏មិនទាន់ត្រូវបានក្រុមរករោគជាមួយនឹងកម្លាំងសមត្ថកិច្ចចម្រុះមានទាំងយោធាមានទាំងប៉ូលីសមានទាំងអាវុធហត្ថហើយនឹងក្រុមសង្គ្រោះដែលមានជំនាញនៅក្នុងការរករោគហ្នឹងគឺមិនទាន់ជួបជាមួយនឹងឧធម្មពេកជ្ជៈដែលធ្លាក់នៅក្នុងភូមិសាស្រុកវាលវែងខេត្តពោធិ៍សាត់ដល់ហើយទេប៉ុន្តែពូឆ្លងថាយើងបើនិយាយពីគេហៅថាផ្លូវក្នុងនិយាយពីអាគមនិយាយពីសិលសាស្ត្រនិយាយពីអាជំនឿវិញយើងសម្បោរសម្បោរគ្រូសម្បោរគេហៅថាគ្រូផងសង់ផងលោកសង់ចេះទូទាយគ្រូចេះទូទាយដល់ទៅពេលឧធម្មពេកជ្ជៈបាត់នេះបាត់គ្រូបាត់អីអស់លេចហ្មងចូលគ្រូទាយច្បាស់បែរនឹងបាបានកាយហើយដល់ពេលឥឡូវនឹងចង់ដឹងថាឧធម្មពេកជ្ជៈនឹងធ្លាក់នៅតំបន់ណានៅទីតាំងណាមើលគ្រូ7កេសាគ្រូអាគីណេតគ្រូតូចគ្រូធំដែលបីថាស្អីគ្រូស្អីមហាជុំគ្រូមហាជោគស្អីនឹងមហាជាប់អីនឹងឥឡូវនេះប្រក្រមប្រតិបត្តិការរករកនឹងពួកគាត់បានថាគាត់រោទាំងយប់រោទាំងថ្ងៃមកតែរត់ខេញទេមានទាំងក្រុមថ្មើរជើងមានទាំងខាងឧធម្មពេកជ្ជៈហោះពីលើទៀតតែនៅតែមិនទាន់ខេញដានទៀតព្រោះដោយសារភូមិសាស្ត្រនឹងវាស្មុគស្មាញប្រៃខ្លាំងណាស់ប្រៃជ្រៅហើយប្រៃក្រាស់ទៀតអាហ្នឹងវាជាបញ្ហាសម្រាប់ការរករករបស់ក្រុមរករកដែលគាត់ចូលទៅរយៈពេលមួយអាទិត្យឯណាអត់ទាន់ជួបវាអត់ទាន់ខេញទេចាំបានតាមមើលរសាបារមីឯគ្រូទាំងប្រមាណបាននេះមើលទុះទាញមើលគុណគូមើលពូខេងគ្រូស្អីគ្រូមិញណានោះទុះទាញណាថាស្អីគេកប៉ោហោះនោះឧធម្មពេកជ្ជៈនោះហោះទៅប៉ះនឹងកតុយអ្នកណាកតុយអ្នកវាយធ្លាក់ក៏ទាញច្បាស់ទេណាគេបារមីចូលគេថាបារមីចូលបានបារមីនោះបើសិនយើងសង្កេតមើលទៅមិននៅចិត្តអីបារមីនោះបានពីរគាត់អស់ហើយតែបារមីនឹងច្បាស់ជាងមើលទៅចេញវិញក្នុងនាមពូជាជនជាតិខ្មែរមានតែបួងសួងមានតែជួយឲ្យក្រុមប្រតិបត្តិការរករោគឆាប់បានរកឃើញឧធម្មពេកជ្ជៈប៉ុន្តែបើឲ្យសង្ឃឹមថាពួកគាត់នៅរស់រានមានជីវិតប្រហែលជាសង្ឃឹមតិចណាសង្ឃឹមតិចមែនទេបងទៅដល់ថ្ងៃហើយដឹងពូអត់ទេអត់ទេអត់ទេយើងបាត់ដានៅក្នុងនេះនៅក្នុងទឹកដីយើងតើនៅក្នុងភូមិសាស្ត្រស្រុកវាវិញខេត្តពោធិ៍សាត់ពូចាក់មិចមកស្ងួតម៉េចមកស្ងួតមកស្ងួតមិចមកស្ងួតវិញមកស្ងួតម៉េចអើយនិយាយមែនតើទៅវាមិនដែរគ្រូមុនអាកុំឯណាអ៊ំអាមឯណាចេះពិតប្រាកដមកឡាយអូតអាងខ្លួនឯងជាជាគ្រូបារមីទុះទាយអើយពុកនិយាយមែនតែនទៅប៉ុន្តែធ្វើម៉េចដោយសារផ្នែកកំណត់ដោយសារជំនឿបងប្អូនខ្មែរយើងគាត់ជឿគាត់នៅតែគោរពនៅតែប្រណិប័តអញ្ចឹងជំនឿបានគេថាគេនិយាយថាជំនឿជឿដោយបញ្ញាតែយើងមិនជឿដោយបញ្ញាណាយើងជឿនឹងជឿដោយការងប់ងល់ដែលអាចបានប្រើការគិតផងអញ្ចឹងអាការបោកប្រាស់អាការចាញ់បោកគេក៏វិងាយទៅតាមនឹងដែរ